បាទជំរាបសួរបងប្អូនបាទបាទខ្ញុំបាទភេរាបាទបាទនៅមុខខ្ញុំនេះគឺជាវត្តព្រៃតូចបាទបាទវត្តព្រៃតូចបាទព្រៃតូចនេះគឺនៅតាមបណ្ដោយផ្លូវជាតិលេខ5បាទជាផ្លូវជាតិលេខ5បាទហើយនៅមុខខ្ញុំនេះគឺជាអនុវិទ្យាល័យព្រៃតូចបាទបាទខ្ញុំអត់ច្បាស់ថាព្រៃតូចនេះនៅក្នុងស្រុកម៉ូនរស័យក៏ស្រុកសង្កែទេព្រោះស្រុកពីរហ្នឹងជាប់គ្នាបាទបើមិនឋិតនៅក្នុងស្រុកមោងឫស្សីក៏ស្រុកកង្កែដែរបាទបើថាឋិតនៅក្នុងខេត្តបាត់ដំបងបាទបាទស្មើនេះម៉ោង10 12នាទីបងប្អូនបាទតាមម៉ោង10 12នាទីបាទបាទឥឡូវខ្ញុំជិះទៅមុខទៀតបាទជិះតាមភូមិព្រៃតូចហ្នឹងបាទសុខភាពព្រៃតូចបាទមណ្ឌលសុខភាពព្រៃតូចក្ហមគឺជាសាលាភូមិព្រៃតូចបាទនៅខ្ញុំទៅមុខទៀតបាទThank you.
អរគុណបងប្អូនដែលបានតាមដានទស្សនាវីដេអូរបស់ខ្ញុំតាមបានរំដាប់ដែរចំពោះព្រៃតូចខ្ញុំទីផតហើយបើផតផតគុំព្រៃតូចហើយបាទបាទនេះគឺជាផ្លូវជាតិលេខ5បាទគុំព្រៃតូចនេះគឺស្ថិតនៅក្នុងស្រុកមោងរស្មីបាទព្រោះខ្ញុំមើលឃើញផ្លាកមិញទៅមើលឃើញបាទចឹងអរគុណបងប្អូនដែលបានតាមដានទស្សនាវីដេអូរបស់ខ្ញុំតាំងពីដើមដល់ចប់មានការខុសឆ្គងបាទសូមអភ័យទោសផងបាទខ្ញុំបាត់ពីរ៉ាបាទសូមជម្រាបលា